一般這對手，純屬比心偷。與身邊來到適當時候，相反方向去守，浸於水底一塊石頭。如在惡鬥，每次出手，誰又笑於最後？沿路過圍牆會突然撞破，從前那套路被我解鎖。逆轉的連場推下如錯我，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激墮，為了想清楚同一個結果。ភ្លើងឆេះមិនមែនជាឧបទ្ទវហេតុតែជាអ្វីដែល Percy មានចេតនាធ្វើដាក់ដល់ញ៉ាទេយើងមិនដែលគិតចង់ធ្វើដាក់ឯងបែបនេះទេហេតុអី Percy នឹងដាក់ខេងដឹងពីសកម្មភាពពួកយើងច្បាស់ម្ល៉េះខ្ញុំចង់ចូលរួមក្នុងការស៊ើបអង្កេតចុះឆាយឆេកន្លែងនោះពួកគេចាក់ចេញទាំងបញ្ញាធ្វើបានល្អប៉ូលីសហុងកុងទម្លាក់ចោលការប្រុងប្រយ័ត្នហើយអាណាលោកសិនខ្ញុំកំពុងគិតថាតិចបានជួបនាងទៅខ្ញុំទៅមើលដានីយ៉ែលទៅជាមួយគ្នាទេអត់ទេយប់បន្តិចទៅខ្ញុំទៅមើលដានីយ៉ែលក៏ប៉ុន្តែជួយខ្ញុំនាំទៅកន្លែងមួយបានទេវ៉ាវខ្ញុំពិតជាស្មានមិនដល់សោះស្មានថាទៅណាតាមពិតមកជិះស្គីទឹកសោះខ្ញុំកំពុងតែវឹកហាត់ទេតែនឹងខ្លាចជាអ្នកជំនាញឆាប់ប្រុងលេងតែឯងគ្មានគ្រូបង្វឹកទេដានីយ៉ែលធ្លាប់មករៀនខ្ញុំពីមុនហើយគេចង់ទៅប៉ុកទុយកាជាមួយនឹងមិត្តជិះស្គីទឹកលើរលកធំហើយចង់នាំខ្ញុំទៅដែរដូច្នេះទើបគេបង្រៀនខ្ញុំជឿថាគេនឹងឆាប់ដឹងខ្លួនហើយទៅជាមួយនាងខ្ញុំក៏គិតអញ្ចឹងដែរដូច្នេះហើយទើបខ្ញុំសន្យាថាខ្ញុំខំប្រឹងហាត់មិនលួចខ្ជិលនោះទេនាងចាស់ទុំច្រើនហើយពេលខ្ញុំជួបនាងដំបូងខាងក្រៅមេឃមិនខ្លាចដីមិនខ្លាចធាតុពិតជាគ្មានស្រីច្រមុះដែលខ្លាចក្រាញ់ននាលឥឡូវនាងប្រែហើយមិនខ្លាចសូម្បីតែរលកសមុទ្រធំតាមពិតទៅមិនបាច់យករឿងនេះមកបង្អាប់ខ្ញុំក៏បានដែរបើខ្ញុំចង់បង្អាប់នាងមិនមែនលើករឿងនេះមកទេមើលទៅដូចវិតមុនស្នេហាអញ្ចឹងត្រឹមត្រូវហើយតែលោកកុំចំណានអីណាព្រោះខ្ញុំបានឃើញវិតមុនរវាងលោកនិងអាវិញហើយនិយាយផ្ដេសផ្ដាស់ស្អីលើកមុនពេលញ៉ាំអាហារជុំគ្នាអ្នកទាំងពីរមានទំនាក់ទំនងនឹងគ្នាអាវិញមិនចូលចិត្តសុបសម្បកក្រូចនាងក៏ផ្ទេវាទៅឲ្យលោកភ្លាមហើយលោកក៏យកមកញ៉ាំប្រៀបដូចជាអ្នកទាំងពីរអាចមើលធ្លុះចិត្តគ្នាអញ្ចឹងមិនមែនស្នេហាតែជាអ្វីវិញគ្រាន់តែជាទម្លាប់ចាស់ខ្ញុំនៅអាវិញរស់នៅជាមួយគ្នាច្រើនឆ្នាំទម្លាប់នេះបានคล้ายទៅជាប្រតិកម្មស្វ័យប្រវត្តិឬការឆ្លើយតបភ្លាមមនុស្សស្រីដូចអាវិញខ្ញុំស្គាល់ច្បាស់នាងជាមនុស្សចេះគិតគូរមានតែមនុស្សស្រីទើបយល់ពីមនុស្សស្រីច្បាស់មនុស្សស្រីគឺមានចិត្តត្រជាក់ចំពោះអតីតមិត្តប្រុសនាងឬចំពោះជនណាម្នាក់ដែលនាងមិនពេញចិត្តមិនមែនចិត្តល្អហុចស៊ុបឲ្យដូចជាលោកនោះទេខ្ញុំច្បាស់ក្នុងចិត្តក្នុងបេះដូងនាងនៅមានកន្លែងលោកខ្ញុំក៏ដឹងច្បាស់ក្នុងចិត្តដែរថាបើមិនឆាប់ជិះស្គីទេមេឃចិត្តយប់ហើយបច្ចុប្បន្នល្អបំផុតហើយខ្ញុំមិនចង់ឲ្យរឿងស្មុគស្មាញទេទៅជិះស្គីទៅឆាប់ឡើងឲ្យឆាប់ឡើងទៅជឿខ្ញុំចុះលោកនៅមានឱកាសសន្និសីទចារកិច្ចរួមអាស៊ានប៉ាស៊ីហ្វិកឆ្នាំនេះនឹងធ្វើឡើងនៅកោះបាលីខ្ញុំបានស្នើទៅថ្នាក់លើសុំឲ្យឯងទៅជាមួយដែរអនុម័តរួចហើយសន្និសីទសំខាន់យ៉ាងនេះខ្ញុំក៏អាចទៅបានដែរឯងធ្វើការជាមួយខ្ញុំយូរមកហើយការងារឯងល្អខ្ញុំមានជំនឿចិត្តខ្ញុំនឹងទៅរៀបចំឲ្យបានល្អមិនធ្វើលោកខកចិត្តទេមិនត្រឹមតែមិនឲ្យខ្ញុំខកចិត្តក៏ត្រូវតែសកម្មដែរភ្នាក់ងារចារកិច្ចមកពីជាង10កន្លែងនឹងមកចូលរួមយកព័ត៌មានមិនបានមិនទទួលទេខ្ញុំដឹងហើយ Yes Francie អាវិញជួយខ្ញុំផងខ្ញុំត្រូវទៅដើរលេងនៅជប៉ុនឥឡូវខ្ញុំនៅប៉ូលីនខ្ញុំទៅនឹកឃើញថាត្រូវប្រកួតវីដេអូសាស្ត្រាចារ្យជួបវុយសិលាហាឌីសរបស់ប៉ូលីសប្រើសម្រាប់តែព័ត៌មានសម្ងាត់បានខ្ញុំទៅយកមកឲ្យដើរលេងឲ្យសប្បាយចុះអរគុណណាស់មកពីជប៉ុនវិញខ្ញុំទិញអីផ្ញើណាប្រហែលថ្ងៃនេះខ្ញុំប្រជុំនៅក្រៅមិនទៅមហាវិទ្យាល័យទេបើចង់បានហាត់នេះមកយកនៅផ្ទះខ្ញុំទៅ
សាស្ត្រាចារ្យសុំតើផងផាត់បានធ្វើការនៅមករំខានលោកទៀត ខ្ញុំទេគួរសុំទោសមុននេះពេលខ្ញុំកំពុងផលិតវីដេអូឃើញថាមានបញ្ហាសំឡេងឥឡូវកំពុងតែ render ថ្មីអង្គុយសិនទៅបន្តិចទៀតរួចហើយ វ៉ាអូក្លិនឈ្ងុយមែនសាស្ត្រាចារ្យចេះធ្វើម្ហូបដែរហ៎ ខ្ញុំចេះធ្វើតាមមុខហ្នឹងនាងញ៉ាំអីនៅចង់ភ្លក់ទេ ល្អអន្តែអរគុណឆ្ងាញ់ណាស់នេះគឺស៊ុបគ្រឿងសមុទ្រស្រីលង្កា អស្ចារ្យមែនភ្លក់ភ្លាមក៏ទាយដឹងភ្លាម ខ្ញុំធ្លាប់ធ្វើជាកូនកំបិតនៅក្នុងភោជនីយដ្ឋានមួយកាលពីមុនខ្ញុំរៀនពីចុងភៅម្នាក់មកពីអាស៊ីអាគ្នេយ៍ម្យ៉ាងវិញទៀតខ្ញុំចូលចិត្តភ្លក់ម្ហូបថ្មីពេលទំនេរខ្ញុំចូលចិត្តដាញ់ញ៉ាំម្ហូបឆ្ងាញ់ប៉ុន្តែសាស្ត្រាចារ្យលោកធំធាត់ឡើងនៅបរទេសគិតថាលោកចូលចិត្តអាហារអឺរ៉ុបតែមិនស្មានតែចូលចិត្តម្ហូបអាស៊ីដែរសោះ ខ្ញុំចូលចិត្តតែស៊ុបមួយមុខនេះតែប៉ុណ្ណោះតែគួរស្ដាយរសជាតិមិនទាន់ដូចចិត្ត អត់ទេរសជាតិនេះឆ្ងាញ់ហើយឈ្ងុយការីឈ្ងុយដូង មិនដូចរសជាតិដែលខ្ញុំចង់បានកាលនៅតូចខ្ញុំរស់នៅកោះសូអាប៊ូធូអ្នកបើកទូកដឹកស្បៀងធ្វើស៊ុបឲ្យខ្ញុំញ៉ាំខ្ញុំចងចាំរសជាតិនោះមករហូតវាឆ្ងាញ់តែមិនផ្អែមពេកនិងរសជាតិពិសេសមួយខ្ញុំសាកល្បងគ្រឿងទេសផ្សេងៗគ្នានិងសាកដាក់គ្រឿងផ្សំផ្សេងៗគ្នាតែនៅតែមិនអាចបានរសជាតិដែលខ្ញុំចង់បាន អញ្ចឹងតើអាចប្រាប់ពីរបៀបខ្ញុំធ្វើបានទេហើយលោកប្រើគ្រឿងផ្សំអ្វីខ្លះហើយខ្ញុំចង់ខ្ចីផ្ទះបាយលោកបន្តិចដែរ គឺរសជាតិនេះហើយខ្ញុំចង់បានរសជាតិនេះ របៀបលើកចំអិនមិនខុសទេគ្រាន់តែខ្វះគ្រាប់ក្បាញ់ប៉ុណ្ណោះ ក្របកវាញ់ខ្ញុំដឹងថាកវាញ់ខៀវគេប្រើទូទៅក្នុងម្ហូបស្រីលង្កាខ្ញុំក៏ធ្លាប់ដាក់វាពីមុនដែរតែរសជាតិមិនមែនបែបនេះទេ មិនខុសទេក្បាញ់ខៀវត្រូវប្រើទូទៅក្នុងម្ហូបស្រីលង្កាគឺជារឿងត្រឹមត្រូវតែលើកនេះខ្ញុំប្រើក្របក្បាញ់ដូចគ្នាតែជាក្បាញ់ខ្មៅគ្រឿងទេសនេះគេកម្រើដាក់ចូលស៊ុបណាស់លោកប្រាប់ថារសជាតិស៊ុបឆ្ងាញ់តែមិនសូវផ្អែមថែមទាំងរសជាតិពិសេសក្បាញ់ខៀវមានរសជាតិផ្អែមថែមទាំងមានក្លិនក្រូចឆ្មាមិនដូចអ្វីលោករៀបរាប់តែក្បាញ់ខ្មៅវិញវាមានក្លិនផ្សែងតិចតួចនិងរសជាតិជីងកាមម្យ៉ាងក្បាញ់ខៀវមានតម្លៃថ្លៃជាងក្បាញ់ខ្មៅខ្ញុំទេថាអ្នកបើកទូកកានណោះមិនយកគ្រឿងផ្សំថ្លៃមកធ្វើស៊ុបនោះទេតែខ្ញុំសាក់ក្បាញ់ខ្មៅទៅមិនស្មានតែទេត្រូវសោះ មែនហើយខ្ញុំមិនដែលគិតរឿងតម្លៃតតែសោះនាងពិតជាអស្ចារ្យមែននាងធ្វើដូចជាការស៊ើបអង្កេតរឿងក្តី ខ្ញុំរៀនពីមេចុងភៅមកពីអាស៊ីអាគ្នេយ៍ម្នាក់នោះគាត់ប្រាប់ខ្ញុំពីលក្ខណៈពិសេសនៃគ្រឿងផ្សំនីមួយៗចៃដន្យឃើញនៅផ្សារខាងក្រៅមានលក់ខ្ញុំមានសំណាងប៉ុណ្ណោះ ពិតជាអរគុណណាអរគុណនាងណា តាមពិតក្រៅពីក្បាញ់ខៀវនិងក្បាញ់ខ្មៅក៏នៅមានក្បាញ់សនិងក្បាញ់ក្រហមដែរក្បាញ់សអាចប្រើធ្វើថ្នាំចិនសែក្បាញ់ក្រហមស្គាល់ថាជាខ្ញីឆៅសានវាអាចប្រើជាអាហារឆៅជូរ ក្រៅពីម្ហូបប៉ែកអាស៊ីអាគ្នេយ៍នាងនៅស្គាល់ម្ហូបឆៅជូរទៀតជាទម្លាប់ហ៎ តែទួចទេខ្ញុំធ្វើការនៅ CFB ត្រូវធ្វើមនុស្សផ្សេងៗគ្រប់ពេលដឹងច្រើនមិនខាតបង់ទេតែហេតុផលធំបំផុតគឺខ្ញុំចូលចិត្តញ៉ាំអាហារ អញ្ចឹងខ្ញុំអរគុណនាងណាដែលអាចនាំយករសជាតិពីកុមារភាពខ្ញុំ ត្រូវហើយធ្លាប់គិតចង់ទៅកោះស៊ូអាប៊ូធូរំលឹកអនុស្សាវរីយ៍កុមារភាពទេ 10 ឆ្នាំចុងក្រោយនេះតម្លៃស្រាវជ្រាវលើកោះធ្លាក់ចុះរដ្ឋាភិបាលក្នុងតំបន់បានដាក់កោះជាតំបន់ទេសចរគ្រប់យ៉ាងផ្លាស់ប្ដូរអស់ទៅហើយ ហើយយ៉ាយប់ណាស់ហើយខ្ញុំសុំទោសដែលរំខានលោកយូសល់ក្បាញ់ខ្មៅមួយចំនួនខ្ញុំដាក់វាចូលទៅក្នុងទូទឹកកក អរគុណ មិនអីទេ អូត្រូវហើយឆមីនេះខ្ញុំបង្រៀនពីការស្រាវជ្រាវជីវៈនិងការអភិវឌ្ឍយុទ្ធសាស្ត្ររួមបញ្ចូលការវិភាគសកម្មភាពឧក្រិដ្ឋជននៃមនុស្សអាចមានប្រយោជន៍ដល់នាងចាប់អារម្មណ៍ចូលទៅស្ដាប់ទៅ ច្បាស់ជាចាប់អារម្មណ៍ខ្ញុំនឹងប្រាប់ Francis ដែរអាយ៉ាបេតតែផ្លេចទៅហើយ Francis ឲ្យខ្ញុំសួរលោកទៅជួបវយសិលពេទ្យដដែលឬអត់ អាទិត្យក្រោយខ្ញុំទៅបាលីធ្វើសន្និសីទជីវវិទ្យាអន្តរជាតិអាចអាទិត្យក្រោយមួយទៀតទើបទៅជួបគេ ចៃដន្យម្លេះអាទិត្យក្រោយខ្ញុំក៏ទៅសន្និសីទនៅបាលីដែរលោកទៅមណ្ឌលសន្និសីទអន្តរជាតិទេ ប្របាបទៀតណាមិននឹងអាចចៃដន្យដល់ម្លឹងទេ អញ្ចឹងមានតែចាំមើលថាអាចជួបគ្នានៅកោះបាលីឬក៏អត់ ឱកាសស្រួលស្ដាងណាស់កាលវិភាគខ្ញុំពេញមួយសប្តាហ៍តែម្ដង ខ្ញុំរកឃើញភោជនីយដ្ឋានល្អមួយគាត់ថាចង់នាំលោកទៅសាកបានម្ដង ល្អអញ្ចឹងកំណត់ពេលទៅហើយចាំទៅជួបគ្នានៅទីនោះ ល្អ អ
មិនស្មានតែបានជួបគ្នាសោះ ត្រូវហើយចំជាចៃដន្យមែនតែនាងមិនដូចជាមកធ្វើការទេដូចជាមកដើរលេងសំជាង ថ្ងៃនេះជាការប្រជុំមន្ត្រីជាន់ខ្ពស់ខ្ញុំជាកូនចៅទៅបានជាមានពេលដើរលេងលោកស្លៀកពាក់ធម្មតាមិនប្រជុំទេ ថ្ងៃនេះវាលខ្មិនមិនស្រួលខ្លួនទាំងសន្និសិទទាំងអាហារថ្ងៃត្រង់ទាំងអាហារពេលល្ងាចត្រូវលើកទៅថ្ងៃស្អែក បានន័យថាថ្ងៃនេះសាស្ត្រាចារ្យទំនេរថ្ងៃមុនយើងនិយាយពីកោះស៊ូអាប៊ូធូខ្ញុំចូលមើលអ៊ីនធឺណិតហើយទេសភាពលើកោះស្អាតណាស់ជិះទូកតែ2ម៉ោងទេនឹងទៅដល់ហើយថ្ងៃនេះសាស្ត្រាចារ្យទំនេរយើងទៅដើរលេងទៅ លើកោះនោះគ្មានអ្វីពិសេសនោះទេទេសភាពទីនោះមើលក្នុងអ៊ីនធឺណិតក៏បាន មិននឹងដូចគ្នាទៅរដូវនឹងពេលវេលាខុសគ្នាទេសភាពមិនដូចគ្នាទេមហាសមុទ្រប៉ាស៊ីហ្វិកធំល្វឹងល្វើយនៅខ្ញុំអាចជួបលោកហើយលោកទំនេរពេលមួយថ្ងៃទៀតកាន់តែសំខាន់ការពិភាក្សាធ្វើការរបស់ពួកយើងត្រូវគ្នាទោះជាលើកោះគ្មានអ្វីពិសេសក៏អាចទៅលេងហាត់ថ្ងៃរំសាយអារម្មណ៍បានដែររឿងដែលអស្ចារ្យបំផុតនោះគឺទិញមួយបានដល់ទៅ2ចំណាយតែម្ដងទេអាចធ្វើដំណើរទៅ2នាក់បានទុកទៅកោះតែប្រហែលជើងទេតែគិតយូរនឹងខកខានហើយតែជាមួយគ្នាទៅ អញ្ចឹងក៏បាន ទឹកថ្លាដូចជាកញ្ចក់អញ្ចឹងទីនេះស្រស់ស្អាតដូចផែនទីទេពធីតា នេះជាអារម្មណ៍អ្នកមកដំបង ឆ្នេរសមុទ្រនៅខាងនេះ ក្រែងថាចង់មើលទេសភាពស្អាតស្អាតទៅខាងនោះ តែត្រង់នេះត្រូវហើយភ្លេចថាខ្ញុំជាអ្នកនាំផ្លូវតាមលោកចាស់វ៉ាវស្រស់ស្អាតពេកហើយលោកពិតជាសំណាងណាស់អាចមើលឃើញទេសភាពស្អាតស្អាតតាំងពីក្មេងខ្ញុំចំណានលោកណាស់ ជាង10ឆ្នាំមើលឃើញតែសមុទ្រទោះស្អាតប៉ុណ្ណាក៏លែងចង់មើលដែរ មនុស្សប្រុសឆន្ទៈភ្នែកនឹងរបស់ថ្មីបានថ្មីនឹងចោលចាស់ ពីមុនទីនេះមិនមែនជាកោះទេសចរទូកដែលមកដល់ទីនេះមានតែទូកដឹកស្បៀងសម័យមើលទៅបើសិនមានតែនាងនិងប៉ានាងរស់នៅជាង10ឆ្នាំតែ2នាក់នាងនឹងមានអារម្មណ៍បែបណាវាពិតជាគួរឲ្យធុញ មិនគួរឲ្យធុញខ្លាចតែអ៊ូអរពេកទៅវិញទេទោះជាប៉ាខ្ញុំនិងខ្ញុំទៅដល់ភពក្រៅក៏ម៉ាក់នៅតែទៅតាមពួកយើងដែរទោះជាម៉ាក់ខ្ញុំទៅដល់ភពក្រៅក៏លោកនៅតែអាចស្ដាប់គាត់ឮដែរគ្មានពេលបានស្ងៀមស្ងាត់ទេកុំថាឡើយគួរឲ្យធុញលោកអណ្ដាសមុទ្រតាមិនដែលបានឃើញទេគួរឲ្យស្រឡាញ់មែន ជប់សិន មានបញ្ហាអីបងអណ្ដាប់កាប់នៅក្នុងដីខ្សាច់ទេមិនគ្រោះថ្នាក់ទេ គឺគ្រោះថ្នាក់ណាស់ឱកាសនៅរស់ក៏មានទាបដែរទោះជាពួកវាអាចញាស់បានតែមួយក្នុងចំណោម1000អាចរស់បានតែមួយក្បាលប៉ុណ្ណោះខ្លាំងគឺរស់ជាច្បាប់ធម្មជាតិ សំណាងលោកខាត់ខ្ញុំតាន់មិនចឹងខ្ញុំជន់ពងវាមិនខាន នេះជាហានិភ័យបន្តពូជរបស់អណ្ដើកសមុទ្រពងវាអាចត្រូវមនុស្សឬសត្វដើរជន់បានគ្រប់ពេល ខំប្រឹងឡើងកូនដែរទេវតានឹងតាមជួយថែរក្សាពួកឯងឲ្យមានសុវត្ថិភាពនិងធំធាត់បានលឿនទីនេះគួរឲ្យចាប់អារម្មណ៍មែន វាធ្លាប់ជាកន្លែងស្រាវជ្រាវវិទ្យាសាស្ត្រពីមុនប៉ាខ្ញុំរស់នៅទីនេះ អាហ្វឹងដេកលឿនមកហើយញ៉ាំអាហារដែលគ្មានសារធាតុបន្ថែមរសជាតិល្អសម្រាប់សុខភាព មិនទាន់ម៉ោង9ទេ អូតាមពិតផ្ទះលោកគឺនៅទីនេះអញ្ចឹងមិនទៅទទួលភ្ញៀវនៅណាទេ នៅខាងក្រោយនេះ ចាស់បន្ទប់គេរបស់លោក ត្រង់នេះហើយ ប្រកាន់ទេបើខ្ញុំចង់ចូលទៅមើលបន្តិចវ៉ាវបន្ទប់គេសាស្ត្រាចារ្យពិតជាស្អាតមែនមានកន្លែងអាចមើលថ្ងៃរះបានទៀតដូច្នេះពលិព្រះអាទិត្យពេលព្រឹកនឹងដាស់លោករាល់ព្រឹកហើយ មិនមែនបែរទៅកើតទេគឺបែរទៅលិចវាក្តៅទៅវិញទេ បានមើលថ្ងៃលិចក៏ល្អដែរ កាលនោះខ្ញុំត្រូវនៅរៀនពេញមួយថ្ងៃជួយប៉ាស្រាវជ្រាវវិទ្យាសាស្ត្រមានពេលណាអង្គុយមើលថ្ងៃលិចទៅ អញ្ចឹងលោកធ្វើអីជាការកំសាន្តអារម្មណ៍លេងហ្គេម
តាមនិយាយនេះជាកោះដាច់ស្រយាលគ្មានអ៊ីនធឺណិតទេ វាមិនដូចជាការលេងហ្គេមរស់ក្នុងព្រៃទេទោះជាមានតែប៉ាខ្ញុំនិងខ្ញុំតែពួកយើងមានអ្វីៗគ្រប់យ៉ាងខ្ញុំមានកុំព្យូទ័រនិងអាចអនឡាញបាន មិនដឹងថាហេតុអីអនុស្សាវរីយ៍លោកធ្វើខ្ញុំនឹកឃើញរឿងជាប់នៅលើកោះសម្ដេចដែលថមហេងមានមិត្តជាបាល់ប្រឡាក់ឈាមឬអត់ ប្រាប់ឲ្យថាខ្ញុំអាចអនឡាញខ្ញុំអាចមានមិត្តក្នុងអនឡាញ គឺទីនេះហើយសៀវភៅណែនាំសរសេរថានេះជាកន្លែងដែលមើលថ្ងៃលិចស្អាតបំផុតមានរឿងអី ប៉ាខ្ញុំរអិលជើងស្លាប់នៅជ្រោះនេះ ឲ្យខ្ញុំសុំទៅផងខ្ញុំមិនដឹងថា មិនអីទេគាត់ចែកឋានទៅយូរហើយនោះជារឿងពីមុន សុំទៅលោកមិនអីទេ ផ្លូវចិត្តរឹងមាំត្រូវគ្រប់គ្រងដោយផ្នែកអារម្មណ៍នៃខួរក្បាលឆ្លងកាត់ការបណ្ដុះបណ្ដាលអារម្មណ៍នឹងដោះស្រាយដោយមូលហេតុ ខ្ញុំនាំនាងទៅកន្លែងមួយខ្ញុំស្គាល់ដីគ្រប់កន្លែងនៅលើកោះនេះកន្លែងដែលមើលថ្ងៃលិចស្អាតបំផុតគឺទីនេះហើយ លោកថាលើកោះនេះគ្មានអ្វីពិសេសនេះជាថ្ងៃលិចស្អាតបំផុតដែលខ្ញុំបានឃើញនៅក្នុងជីវិត ខ្ញុំមិនដឹងថាហេតុអីកាលពីមុនខ្ញុំគិតថាទីនេះគ្មានអ្វីពិសេសសោះតែពេលខ្ញុំមកវិញលើកនេះខ្ញុំយល់ថាមានអ្វីខុសពីមុន ខ្ញុំយកតែក្រូចមួយ ឡោខ្ញុំនៅតាមផ្លូវទៅសញ្ញាឯកសារឡោរងចាំខ្ញុំឡោបាយបាយ សាស្ត្រាចារ្យចៃដនម្លេះ ដុកទ័រថៃ បានជួបលោកល្អហើយខ្ញុំចង់ពឹងលោករឿងមួយមហាវិទ្យាល័យនឹងពិភាក្សារឿងចំណាយផ្នែកជាច្រើនត្រូវការមូលនិធិបន្ថែមទាំងមាត់លោកប្រៃជួយនិយាយល្អៗឲ្យផ្នែកសិល្បៈផង គ្មានបញ្ហាទេ ខ្ញុំស្គាល់ព្រឹទ្ធបរិះច្បាស់បើបានមូលនិធិនឹងចែកឲ្យលោកខ្លះលោកមិនខាតនោះទេម្យ៉ាងទៀតខ្ញុំចង់ជួយលោកជាវាគ្មិនក្នុងសន្និសិទមួយ ឡោគ្មានបញ្ហាទេចាំអ៊ីមែលលម្អិតប្រាប់ខ្ញុំមក អាវិញទៅណានឹងខ្ញុំជូនទៅ ខ្ញុំត្រូវឆ្លងដើរទៅយករបស់ម្ចាស់ ខ្ញុំត្រូវឆ្លងដទិញអីដូចគ្នាឆាប់ឡើងមក អរគុណកន្លែងនេះហើយអរគុណពេលក្រោយខ្ញុំប៉ាកាហ្វេលោក ចូលតាមមួយផ្លែតទេមែនទេអញ្ចឹងខ្ញុំចាំនាង ក្រោយលោកត្រូវទៅទេរបស់ហេខ្ញុំអាចជិះឡានក្រុងសាធារណៈទៅផ្ទះបាន ខ្ញុំទើបនឹកឃើញថាថ្ងៃនេះជាថ្ងៃពុធហាងបិទទ្វារលឿនហើយពេលនេះប្រលប់ណាស់ទៅហើយចាំទៅថ្ងៃក្រោយវិញម្យ៉ាងទីនេះស្ងាត់ណាស់ ខ្ញុំគឺជាប៉ូលីសណាលោក ខ្ញុំបានន័យថាតំបន់ដាច់ស្រយាលយូរមានឡានក្រុងមកម្ដងឲ្យខ្ញុំចាំនាងទៅ អញ្ចឹងក៏បានអរគុណលោកក្រោយខ្ញុំប៉ាកាហ្វេលោក2កែវ
រួចហើយមើលទៅនាងដូចជាមួយហាងនេះ នេះជាថ្ងៃពួកគេបើកហាងចុងក្រោយថាការស្រីហាងនេះនឹងត្រឡប់ទៅជប៉ុនគាត់ហៅភ្ញៀវមកយកម្ដងម្នាក់នឹងឲ្យរបស់មានតម្លៃមនោសញ្ចេតនាទៅភ្ញៀវ អញ្ចឹងបានជានាងបញ្ញាបញ្ញាល់ តាមពិតគាត់ហៅខ្ញុំមកយូរដែរហើយតែពេលនោះខ្ញុំនៅកោះបាលីមិនបានលើកទូរស័ព្ទមិននេះគាត់ក៏ខលហៅខ្ញុំម្ដងទៀតនឹងប្រាប់ថានេះជាថ្ងៃចុងក្រោយគាត់ចាំខ្ញុំមកយកឲ្យទៅបិទហាង មើលទៅរបស់នាងមានតម្លៃមនោសញ្ចេតនាមែន ជារូបថតមួយសន្លឹកថាការហាងចូលចិត្តថតរូបភ្ញៀវទៅញ៉ាំអាហារនិងដាក់នៅក្នុងអាល់ប៊ុមថតរូបលើជញ្ជាំង ជារូបនាងនិងលោកសិនណា មើលទៅខ្ញុំដូចស្ពឹកទេនោះជាយប់គេបើកប្រាក់ខែដំបូងគេចង់ជប់លៀងប៉ាខ្ញុំញ៉ាំអីមួយពេលចុងក្រោយខ្ញុំជាអ្នកកក់ភោជនីយដ្ឋានញ៉ាំដល់ខ្លួនឯង ខ្ញុំគិតថាគូសង្សារបែកគ្នាខួរក្បាលនឹងដំណើរការប្រព័ន្ធអូតូបោះចោលវត្ថុអតីតកាលលុបចោលការចងចាំមិនល្អ ថ្មីត្បិតតំណែងបានបញ្ចប់ពិតមែនតែវានៅតែជាផ្នែកសំខាន់បំផុតនៅក្នុងជីវិតរបស់ខ្ញុំចូលចិត្តទៅរបស់មានអនុស្សាវរីយ៍កាត់ចិត្តមិនចាំបាច់ត្រូវបោះរបស់ចោលឲ្យតែឃើញពួកគេឲ្យមិនពិបាកចិត្តនោះហៅថាកាត់ចិត្តបានហើយ មនុស្សគឺជាអ្វីដែលពិបាកទាយទុកមុនបំផុតនាងនិយាយថាកាត់ចិត្តប្រហែលជាថ្ងៃអនាគតនាងនឹងអាចគិតផ្សេង មិនដែរតាមនឹងទេ ខួរក្បាលពោពេញដោយអាថ៌កំបាំងនៅមានអាថ៌កំបាំងជាច្រើនទៀតសម្រាប់ខ្ញុំសិក្សា លោកមិនយកខ្ញុំជាប្រធានបទស្រាវជ្រាវទេមែនទេ អញ្ចឹងនាងព្រមជួយខ្ញុំដែរទេ ក្នុងនាមជាមិត្តខ្ញុំនឹងគាំទ្រលោកពេញទំហឹងពិតជាមានវិធីជួយដល់នញ្ញែបានមែនទេ អាទិត្យមុនខ្ញុំទៅចូលរួមសន្និសីទនៅកោះបាលីខ្ញុំបានសួរអ្នកជំនាញជីវៈឱសថពីអាការៈដានីយ៉ែលពួកគេកំពុងតែធ្វើការពិសោធន៍ថ្នាំអាចនឹងជួយគេបានមានដំណឹងអីខ្ញុំនឹងប្រាប់នាង កោះបាលីគឺជាកន្លែងដ៏ស្រស់ស្អាតនិយាយល្អនឹងជួបរឿងល្អថ្ងៃមុនអាវិញបានមកលេងចេះដល់លោកសិនមកដែរអាវិញថាកោះបាលីមានកន្លែងដើរលេងច្រើនណាស់លោកសិនក៏បន្ថែមថាពេលដែលនញ្ញែជានឹងទៅលេងជាមួយគ្នាពេលនោះមានអារម្មណ៍ថាដែលនញ្ញែគេកម្រាក់ម្រាមដៃ អ្នកទាំង3ខ្លាចជាមិត្តម្ដងទៀតបញ្ជាក់ថាគ្រប់គ្នាកាត់ចិត្តបានហើយមិនជំពាក់នឹងរឿងអតីតកាលទៀត តែខ្ញុំពិតជាចង់ឲ្យគេទាំងពីរត្រូវរើគ្នាវិញណា នាងគិតថាពួកគេនៅមានឱកាស ខ្ញុំមើលដឹងលោកសិននៅស្រឡាញ់អាវិញចំពោះអាវិញខ្ញុំយល់ថាលោកសិននៅមានតំណែងនៅក្នុងបេះដូងរបស់នាង តើអាចព្រោះតែសំណងផ្លូវចិត្តឬនាងគិតតែឯង លោកមិនដឹងទេថាពួកគេត្រូវគ្នាប៉ុណ្ណាពួកគេគ្រាន់តែអះអាងថាពួកគេជាមិត្តនឹងគ្នាតែប៉ុណ្ណោះពួកគេមិនបំពេញព្រំដែនតែរវាងពួកគេខ្ញុំមានអារម្មណ៍ចម្លែកម្យ៉ាង ពេលមនុស្សម្នាក់ទៅរបួសហើយបន្សល់នៅស្នាមសន្លាក់គេនឹងមិនទៅប៉ះសន្លាក់នោះទេព្រោះគេអាចនឹងឈឺម្ដងទៀតជាក់ស្ដែងពួកគេនៅបន្តរាប់អានគ្នាវាជាការឈឺចាប់មួយទៅហើយ បើគិតថាយើងធ្វើបានយើងនឹងធ្វើបានដូចជាខ្ញុំគិតថាដានញ៉ែនឹងដឹងខ្លួនឆាប់អញ្ចឹង ថ្មីត្បិតតំណែងពួកយើងបានបញ្ចប់តែវានៅតែជាផ្នែកសំខាន់បំផុតនៅក្នុងជីវិតរបស់ខ្ញុំយល់ថាលោកសិននៅតែមានតំណែងនៅក្នុងបេះដូងនាងពួកគេគ្រាន់តែអះអាងថាជាមិត្តនឹងគ្នាតែប៉ុណ្ណោះពួកគេមិនបំពេញព្រំដែនតែរវាងពួកគេខ្ញុំមានអារម្មណ៍ចម្លែកម្យ៉ាង អរុនសួស្ដីនៅដល់ជិបច្រៃទៀតហើយ អវិញត្រូវហើយរឿងក្តីនេះមានឯកសារត្រូវពិនិត្យច្រើនខ្ញុំឡើងខ្សោះខ្លួនមិនចូលមកភ្លេចសោឡានត្រូវឡើងទៅយកម្ដងទៀតមិនអញ្ចឹងមិនបានជួបនាងទេនេះមកធ្វើអីទីនេះ ខ្ញុំតែងតែខ្មុំស្រីរៀងពេលលោកស្រីហ្វូពី10យប់នេះក៏រវល់ទៅងើបពីព្រលឹមចូលយកអាហារ លោកស្រីហ្វូដែលនៅអាគារស៊ីម៉ាន់ទីនៅកំងអវ៉ាន់ពីគាត់ទៀតហ៎ គាត់លុយរបស់ល្អហើយធូរថ្លៃ នាងតែងតែសំចៃត្រូវការឲ្យខ្ញុំជូនទៅប៉ូលីសឬអត់ ជូនខ្ញុំទៅចំណោរថភ្លើងមានរបស់ត្រូវទិញ ជួយផងជួយផង ទៅមើល
ប៉ូលីសមានរឿងអី មានចៅប្លន់គាត់គេចាក់គាត់ត្រូវរបួសហើយ កំភៃពួកយើងគឺជាប៉ូលីសពួកយើងមកជួយហើយគាត់ហូចឈាមហើយឡានប៉ែតមក មិនទាន់ទេពេលនៅខាងមុខនេះនាំគាត់ទៅប៉ែតតែម្ដងទៅខ្ទប់មុខរបួសគាត់ខ្ញុំនាំអ្នកស្រីទៅប៉ែតឥឡូវនេះអូខេ1 2 3ក្រោកតោះប្រយ័ត្ន លុយ ប្រយ័ត្ន លុយខ្ញុំ បានចាំខ្ញុំទៅយក ចាំមកតាមក្រោយមក លុយខ ប្រ ្ញ យ័ ខ្ញុំ ត្នប្រយ័ត្ន លុយខ្ញុំ អូខេ លុយខ្ញុំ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  ទុកឲ្យខ្ញុំឆាប់ទៅទប់របួសឲ្យគាត់ទៅ មិនអីទេកំភៃលើឡើងគាត់មិនស្រួលហើយ អូខេ គាត់យ៉ាងមិនហើយ របួសគាត់ធំហូរឈាមច្រើនណាស់សំណាងរបួសមិនជ្រៅមិនប៉ះពាល់ដល់គ្រឿងក្នុងដែលរបួសរួចអាចនឹងលែងអីតែពេលស្នើឲ្យនៅពិនិត្យបន្តនៅក្នុងបន្ទប់អ្នកជំងឺទូទៅ ចម្លើយបឋមពីអ្នកស្រីវ៉ូតគាត់ជាអ្នកទេសចរអាមេរិកគាត់ទៅដូរលុយដុល្លារអាមេរិកនៅក្បែរនោះចេញមកមិនប្រមាណត្រូវបរោះកាន់កបិតម្នាក់គម្រាមប្លន់គាត់បតាយបន្ទប់រួចក៏ត្រូវបរោះនោះចាក់ គេទំនងជាឃើញគាត់យកលុយតាមខ្លួនច្រើនទើបតាមដានគាត់ គាត់ថាលុយទាំងអស់គឺ 50,000 តែខ្ញុំរាប់នៅក្នុងកាបូបគាត់ទៅគឺឃើញតែ $37,000 ប៉ុណ្ណោះណា 18,000 ទៀតគឺចៅនោះបានយកទៅ ពេលនោះមនុស្សមួយក្រុមកំពុងតែជួយវាចោលយើងអាចទៅសួរនាំពួកគេបាន លោកសិនលោកនិងម្ដាមបានឃើញផ្ទាល់ពួកយើងក៏ចង់សួរអ្នកទាំងពីរដែរហើយឡានត្រូវទុកប្រមូលផុសតាំង គ្មានបញ្ហាទេឡានខ្ញុំមានកាមេរ៉ាគួរតែថតបានហេតុការណ៍យកទៅពិនិត្យចុះ លោកប៉ូលីសតើមានរឿងអី តើអ្នកណាជាអ្នក ប្រាប់ ធ្វើ បានទេថា តិច តើមានរឿងអី មែន ប៉ូលីស ទេ លោកប៉ូលីស មានរឿងអីទៅ ជួយប្រាប់តិចមកតើអ្នកណាជាអ្នកធ្វើតាម ប្រាប់តិចមក ប្រាប់តិចមកលោកប៉ូលីស ជួយឆ្លើយ ប៉ូ ពី លី លោក ស ប៉ូ សម្រាប់ លីស ពួកយើងតិចមក កាមេរ៉ាសុវត្ថិភាពគ្មានអ្វីពិសេសទេចម្លែកណាស់នៅម្ដុំនោះក៏ជួយអ្វីមិនបានដែរ ត្រឡប់ក្រោយមើលម្ដងទៀតទៅ ចៅប្លន់ពិតជាមិនបានយកលុយទាំងនោះមែន បងល្បែងខុសច្បាប់ទាំងនេះគ្រប់គ្រងដោយក្រុមជនពីលពី3ក្រុមទៅរកតម្រុយហើយស៊ើបប្រវត្តិពួកគេបើគ្មានសំណួរចេញដំណើរឥឡូវនេះ ទទួលបញ្ជា លោកសិន ហាមានតម្រុយលឿនម្លេះ ព័ត៌មានផ្សាយថាសមត្ថកិច្ចសង្កាត់រកឃើញលុយនៅក្នុងឡានលោក ក្នុងឡានខ្ញុំ ម៉ាដាមម៉ា លោកសិនសុំទៅជាមួយខ្ញុំ ដល់ចម្លើយករណីប្លន់អ្នកស្រីវ៉ូត លោកសិនពួកយើងធ្វើតាមច្បាប់ប៉ុណ្ណោះណាសង្ឃឹមថាលោកយល់សូមបញ្ជាអ្វីដែលបានកើតឡើងទៅបានទេ ថ្ងៃនោះខ្ញុំទៅធ្វើការដោយសពដងចៃដនជួបម្ដាមនៅជាន់ក្រោម ខ្ញុំទៅយកទឹកខ្មុំដែលខ្ញុំកំងតែងពេលអ្នករស់នៅទីនោះឬក៏បានជួបលោកសិនស៊ូជុនសិនគេក៏បើកឡានជូនខ្ញុំទៅដែរ ពេលជប់ឡានខ្ញុំឃើញអ្នកស្រីវ៉ូត្រូវរបួសនិងកំពុងស្រែកហៅជំនួយហើយឃើញមនុស្សមួយក្រុមព្យាយាមចាប់ជនសង្ស័យហើយលុយនៅពីពេញដី អ្នកស្រីវូតហូចឈាមច្រើនហើយពួកយើងឃើញជនសង្ស័យរត់ទៅបាត់ទៅសម្រាប់ចិត្តមិនដេញតាម អ្នកស្រីវ៉ូត្រូវរបួសត្រង់ពោះខ្ញុំដោះអាវក្រៅជួយទប់ឈាមឲ្យគាត់រួចក៏នាំគាត់ឡើងឡានខ្ញុំហើយក៏បាំងនាំគាត់មកមន្ទីរពេទ្យ មិនក៏មិនហៅឡានពេទ្យ មន្ទីរពេទ្យនៅមិនឆ្ងាយទេប្រើពេល5នាទីប៉ុណ្ណោះទើបខ្ញុំសម្រេចចិត្តជូនគាត់មកតែម្ដងទៅ ចុះបន្ទាប់ អ្នកស្រីវ៉ូខ្វល់ពីលុយគាត់ណាស់ឃើញដូចនេះខ្ញុំក៏ឲ្យម្ដាមទៅរើសលុយហើយខ្ញុំនាំគាត់ចូលឡានរួចខ្ញុំទៅជួយរើសលុយទៀត ស្ថានភាពពេលនេះចលាចលមានលុយរាយប៉ាយគ្រប់ទីកន្លែង
ខ្ញុំពេលនោះកំពុងប្រមូលលុយដាក់កាបូបហើយលោកសិនក៏មកជួយរើសរួចឲ្យខ្ញុំទៅទប់មុខរបស់អ្នកស្រីវ៉ូតវិញគេរើសលុយដែលសេះសល់ហើយក៏យកកាបូបមកដាក់នៅខាងក្នុងឡាន បានន័យថានៅក្បែរកាបូបលុយបំផុតគឺលោកសិនណា អ្វីដែលខ្ញុំគិតពេលនោះគឺឆាប់នាំអ្នកស្រីវ៉ូតទៅមន្ទីរពេទ្យខ្ញុំឡើងឡានហើយក៏ដាក់កាបូបលុយគាត់នៅកៅអីក្បែរតេកុង ហើយក៏បើកទៅពេទ្យ តាមការសង្កេតបឋមនិងចម្លើយអ្នកស្រីវ៉ូតលុយគាត់ $50,000 បាត់អស់ $18,000 ពួកជាងរកឃើញលុយមួយដុំនៅចន្លោះកៅអីតើកង់និងចង្កាសលេខមួយចំនួនគឺ $18,000 ត្រូវនឹងចំនួនលុយដែលបានបាត់ទៅហើយនឹងឈាមគឺជារបស់អ្នកស្រីវ៉ូតនៅមានស្នាមកញ្ចៅដៃលោកប្រាប់ថាដាក់លុយនៅក្នុងកាបូបមិនក៏លុយ $18,000 រកឃើញនៅក្នុងឡានលោករឿងនេះគឺពិតជាមិនសមស្របគ្នាទាល់តែសោះ មិនក៏លុយម្ដុំទៅជ្រុះនៅក្នុងឡានរបស់លោកទៅវិញ លុយម្ដុំលាក់ខ្លួនបានយ៉ាងជិតពួកគេច្បាស់ជាមិនជឿថាវាជ្រុះមានអ្នកមានចេតនាការបកស្រាយទៅមកពេលនេះពេលនោះចលាចលខ្ញុំធ្វើឲ្យមានកំហុសខ្ញុំគិតថាលុយនៅក្នុងកាបូបទាំងអស់ជាក់ស្ដែងវាជ្រុះនៅក្បែរចង្កឹះលេង តែអាចថាខ្ញុំស្លន់ពេកហើយច្រឡំដៃយកលុយទៅដាក់នៅត្រង់នោះទេ គុំទម្លាក់យកទំនួលខុសត្រូវគ្រប់យ៉ាងមកដាក់ខ្លួនអីពេលនោះនាងអង្គុយកៅអីក្រោយជួយទប់របួសគាត់មិនមែនខាងមុខទេអាចថាខ្ញុំនៅដល់យប់ជ្រៅស្មារតីអត់មូលសូម្បីសោឡានក៏ភ្លេចដូច្នេះទើបធ្វើឲ្យមានកំហុស ខ្ញុំប្រកាសជាលោកក៏ប៉ុន្តែ មិនអីទេកុំបារម្ភពេកខ្ញុំមកផ្ដោតចម្លើយប៉ុណ្ណោះបើពួកគេគិតថាខ្ញុំលួចលុយប្រហែលជាខាត់ខ្ញុំបាត់ទៅហើយពួកគេធ្វើតាមច្បាប់ប៉ុណ្ណោះតោះខ្ញុំជូនទៅផ្ទះខ្ញុំជូននាងទៅចំណតរថភ្លើងខាងនេះ នៅខាងនោះ ខ្ញុំជួលឲ្យលោកទម្លាក់កំហុសទៅលើស៊ូជុនសិនម៉ាវីងមិនគួរពាក់ព័ន្ធទេម៉ាវីងស៊ឺស្ថិតនៅក្នុងហេតុការណ៍នោះដែរតែពួកយើងធ្វើការតាមលោកប្រាប់ហើយស៊ូជុនសិនប្រកាសជាចប់ព័ត៌មានចុះផ្សាយគ្រាន់តែជាការចាប់ផ្ដើម ព័ត៌មានផ្សាយថាសមត្ថកិច្ចសង្កាត់រកឃើញលុយនៅក្នុងឡានលោក ជំហានបន្ទាប់ការចោទប្រកាន់ពីបណ្ដាញសង្គមពួកយើងនឹងធ្វើតាមផែនការរឿងក្តីភ្ញៀវទេសចរបាត់លុយរកឃើញក្នុងឡានប៉ូលីស OCTB ស៊ូជុនសិនយ៉ាងម៉េចទៅហើយ ចិត្តដោះស្រាយហើយនៅថ្ងៃនោះក៏មានប៉ូលីសម្នាក់ទៀតដែរគឺម៉ាយីងស៊ឺតាមរបាយការណ៍ប៉ូលីសនាងក៏ជាអ្នករើសលុយដែរតែបន្ទាប់ពីពិនិត្យរាល់ភស្តុតាងខ្ញុំសម្រេចចិត្តមិនចាត់ប្រកាន់ទោសនាង ចុះស៊ូជុនសិន គេគួរតែមានអ្វីគួរឲ្យសង្ស័យទី1លុយដែលរកឃើញមានលេខរៀងត្រូវនឹងលុយរបស់ជនរងគ្រោះទី2លុយបាត់ស្មើនឹងលុយរកឃើញទី3មានស្នាមកញ្ចៅដៃស៊ូជិនសិនលើសន្លឹកលុយទី4ឈាមប្រឡាក់លុយជាឈាមជនរងគ្រោះទី5លុយធ្លាក់ចូលកន្លែងដែលបិទជិតថែមទៀតផង ផោះតាំងមានអស់ទៅហើយតើនៅចាំឯទៀត លោកមិនយល់ថាចៃដន្យទេតែច្បាស់ទេថាស៊ូជិនសិនពិតជាមានចេតនាលួចចាត់ប្រកាន់ទៅគេកំពុងស្ថិតក្រោមការពិចារណា ខ្ញុំក៏យល់ស្របថារឿងក្តីនេះគ្មានភាពចម្រុងចម្រាស់ដែរខ្ញុំដឹងទៀតថាគេមានកំណត់ត្រាល្អតែយើងត្រូវគិតដល់ប្រយោជន៍រួមនិងសាធារណជនមានការវែកញែកជាច្រើននៅក្នុងរឿងក្តីនេះទាំងកាសែតនិងទស្សនាវដ្តីចុះផ្សាយរាល់ថ្ងៃយើងក៏មានសម្ពាធដែរឡើងតុលាការល្អសម្រាប់ស៊ូជុនសិននិងសាធារណជននីតិវិធីបើកចំហតាមច្បាប់និងយុត្តិធម៌ហើយមិនលំអៀងទៀតផង កាន់តែសំខាន់នឹងគ្មានអ្នកណាចាំចាត់ថ្នាក់ផ្នែកយុត្តិធម៌ទៀត នេះជាបញ្ហាដាច់ដោយឡែកនេះជារឿងក្តីដ៏លំបាកមួយខ្ញុំនឹងចាត់ការដោយផ្ទាល់ចុះ ចូលមកលោកមកបន្ទាប់ពីផ្នែកយុត្តិធម៌ធ្វើការពិភាក្សាគ្នារួចលោកត្រូវធ្វើការខាត់ខ្លួននិងចោទប្រកាន់ពីបទចោរលួចតែអនុញ្ញាតឲ្យនៅក្រៅឃុំ លោកសិនសង្ឃឹមថាលោកយល់ពួកយើងធ្វើតាមច្បាប់ប៉ុណ្ណោះ ខ្ញុំច្បាស់ជាយល់ លោកសិនលោកទៅប្រមូលអីវ៉ាន់សិនបានរួចទៅរៀបចំឯកសារជាមួយនឹងពួកយើង ពួកយើងចាំនៅចរឡាន អរគុណសិនខ្ញុំជូនទៅ កុំយកទៅច្រើនពេកទុកថាដាក់ច្បាប់មករយៈពេលយូរខ្ញុំលើកមកមើលតាបើខ្ញុំមិនអីទេយើងថតរូបឲ្យស្អាតជាងនេះប្រកាសជាមិនអី ចាំអីហើយ
នធ្ងរដល់ម្លឹង ពួកយើងស្គាល់ចរិតលោកសិនច្បាស់មិនអាចទៅរួចនោះទេ មែនហើយលោកសិនមិននឹងអាចធ្វើខុសច្បាប់ទេ បណ្ដាញសង្គមលេខជាឡាយរាល់ថ្ងៃថាប៉ូលីសបំពេញច្បាប់ឡើងដល់ទៅ 80% គឺថាផ្នែកយុត្តិធម៌បាននៅសុខ អត់មាត់ក៏គេមិនថាឯងគោដែរ ដើម្បីបានទំនុកចិត្តលើពលរដ្ឋការអនុវត្តច្បាប់ត្រូវតែមានស្តង់ដារខ្ពស់ម្យ៉ាងសម្ពាធពីពលរដ្ឋក៏ខ្លាំងដែរបើខ្ញុំជាផ្នែកយុត្តិធម៌ក៏ធ្វើដូចគ្នាចង់បន្ទោសខ្លួនឯងដែលសយតែខ្ញុំមានទំនុកចិត្តបើខ្ញុំមិនបានធ្វើខ្ញុំប្រកាសជាមិនអីលោកនេះបងប្អូននៅក្រុម A ប្រគល់ឲ្យលោកហើយ មិនដល់អសន្នទេមកវិញគិតថ្លៃឈ្នួល បានតានៅពួកឯងខ្ញុំគ្រាន់តែជួបសយមកពេលមិនបាច់ធ្វើមុខសែតគ្រប់គ្នាអញ្ចឹងទេបែបនេះនឹងត្រូវបណ្ដេញចេញមុននឹងខ្ញុំមកវិញមិនខានតាំងស្មារតីឡើងធ្វើការដូចសពដងគេមិននិរទេសខ្ញុំមិនណាឆាប់មកវិញទេលោកសិន តាមសម្រួលកុំរត់លឿនពេកមិនបាច់បង្ខំទេខ្ញុំដឹងថានាងចង់និយាយអីមិនអីទេខ្ញុំអីទេ ខ្ញុំតែអង្គុយកៅអីគាំទ្រលោក មិនបាច់ទេនាងត្រូវនៅមើលថែដានញញែលនាងទៅមានតែធ្វើឲ្យខ្ញុំរវល់ម្យ៉ាងនាងក៏ត្រូវធ្វើការងារស្រ័យកូដពឹងលើនាងហើយ បាទលោកត្រូវការអីប្រាប់ខ្ញុំមកចុះខ្ញុំចាំជួយជានិច្ច ទៅធ្វើការចុះ ដឹងរឿងដែរ ខ្ញុំដឹងពេលមិនសប្បាយចិត្តលោកនឹងមកទីនេះ ក្រែងមកលួងខ្ញុំអី ខ្ញុំគិតថាគ្រប់គ្នាលួងលោមលោកច្រើនហើយមករួមការងារខ្ញុំយកក្តារជូតទឹកភ្នែកមកច្រើនណាស់បាទលោកយំខ្ញុំនឹងបិទភ្នែកមិនមើលនោះទេ មិត្តរួមការងារគិតថាខ្ញុំទុនខ្សោយដល់ម្លឹងហ៎ខ្ញុំមិននឹងអាចត្រូវការទោសនោះខ្ញុំបង្កើតកំហុសឆ្គងធ្វើឲ្យលុយជ្រុះដែលចោលលួចដោយអចេតនាខ្ញុំជឿជាក់លើយុត្តិធម៌ការពិតត្រូវតែលាតត្រដាង មានទំនុកចិត្តយ៉ាងនេះហ៎ ខ្ញុំចេះធ្វើរឿងពិបាកតែលើកនេះខ្ញុំអត់មានសំណាង បាទថ្ងៃនោះខ្ញុំប្រមូលយកលុយដាក់ក្នុងកាបូបឲ្យបានលឿនលោកក៏មិនអាចធ្វើឲ្យជ្រុះលុយបែបនេះដែរ នាងចូលចិត្តទទួលកំហុសណាស់ណោះមិនថាថ្ងៃនោះបើមិនឈប់ឡានជួយក៏គ្មានរឿងកើតឡើងទៅមិនល្អទេហ៎ពួកយើងជាប៉ូលីសជាសភាវគតិពួកយើង សង្ឃឹមថាតុលាការអត់ទេសង្ឃឹមថាទេវតានឹងមិនផ្លាស់ប្ដូរ ខ្ញុំស្គាល់នាងយូរហើយមាត់នាងស័ក្តិសិទ្ធិណាស់ មិនចង់ជឿថាអាសិនលួចលុយអស់ទាំងនោះសោះសំណាងហើយកូនស្រីយើងមិនអី តែបងថាអាសិនមិនមែនជាមនុស្សបែបនឹងនោះទេ បើមិនមែនមានផុសតាងគ្រប់គ្រាន់គេក៏មិនត្រូវប្តឹងដែរអរគុណទេវតាដែលឲ្យកូនស្រីពួកយើងបែកពីគេមិនអញ្ចឹងនាងច្បាស់ជាត្រូវទៅគុកសួរសុខទុក្ខគេរាល់ខែមិនខានឯងមកចំពេលល្អហើយមកម៉ាក់មានរឿងចង់និយាយម៉ាក់ដឹងថាឯងឧស្សាហ៍ជជែកគ្នាជាមួយអាសិនណាតែឥឡូវនេះគេខ្លាចជាជនជាប់ចោតហើយគួរឈប់ជួបនឹងគេទៅហើយអ្នកកសែតច្បាស់ជាមិនមើលរំលងឯងទេម្យ៉ាងឯងក៏នៅកន្លែងកើតហេតុដែរកុំនាំទុកដាក់ខ្លួនអី ម៉ាក់ហេតុអីបាននិយាយអញ្ចឹង ហេកូនស្រីមកឯងនិយាយអាចនឹងពិបាកស្ដាប់តែគាត់ខ្វល់ពីឯងប៉ុណ្ណោះធ្វើឲ្យត្បិតគេជាមិត្តរួមការងារលួងលោមតែប្រហែលម៉ាត់គឺគ្រប់គ្រាន់ហើយ នាងនិយាយខ្ញុំមិនជឿទេខ្ញុំនឹងទូរស័ព្ទទៅសួរឲ្យច្បាស់ បានហើយតឡាការមិនទាន់កាត់ក្តីផងប៉ាម៉ាក់ចាត់គេជាចោលទៅហើយប៉ាម៉ាក់ស្គាល់គេយូរហើយមិនស្គាល់គេសំបីតែបន្តិចឬយ៉ាងណាឥឡូវគេត្រូវដាក់តំណែងហើយនៅត្រូវឡើងតឡាការទៀតគេត្រូវការលើកទឹកចិត្តបំផុត ណែបានហើយអូន ឯងលែងជាមិត្តស្រីគេទៀតហើយបើត្រូវការលើកទឹកចិត្តគេអាចទៅរកមិត្តភក្តិបានតើ ខ្ញុំគឺជាមិត្តភក្តិអាសិនម៉ាក់ពេញចិត្តឬអត់ខ្ញុំនៅតែគាំទ្រគេខ្ញុំធំហើយខ្ញុំដឹងថាត្រូវធ្វើអ្វីប៉ាម៉ាក់មិនបាច់បារម្ភទេ ណែបានហើយ តំណាងអัยការចេញដីកាចោទប្រកាន់ទោសហើយបទចោទបំពានច្បាប់ហុងកុងចំពោះ210ស្ដីពីការធ្វើសកម្មភាពលួចបទល្មើសលួចមានទោសឬអត់ចំណុចធំនោះគឺ
យកលុយទុកដោយចេតនាទុច្ចរិតឬចេតនារក្សាទុកឲ្យម្ចាស់ជាបណ្ដោះអាសន្ន ច្បាស់ជាគ្មានចេតនាទុច្ចរិតហើយតែរឿងហេតុការណ៍នោះវាចលាចលអ្នកស្រីវោហូឈាមច្រើនខ្ញុំចង់ជូនគាត់ទៅពេទ្យឲ្យបានឆាប់ទើបខ្ញុំប្រមូលលុយញាត់កាបូបទៅ គិតឲ្យច្បាស់ទៅមានច្រឡំទុកលុយនៅចង្កឹះលេខឡានទេ បើខ្ញុំអាចចាំបានខ្ញុំមិនធ្លាក់ខ្លួនដល់ពេលនេះទេកាលនោះចលាចលហើយខ្ញុំក៏ភ័យខ្លាំងខ្ញុំបើកឡានផងកាន់លុយផងឲ្យតែលុយខ្ញុំញាត់ចូលកាបូបទាំងអស់ យើងអាចនឹងជឿបានថានេះជាកំហុសអចេតនាទេ នោះជាការបកស្រាយមានហេតុផលបំផុត ចំណុចសំខាន់នៃក្តីនេះទម្លាក់បទចោទប្រកាន់ចេតនាមិនស្មោះត្រង់ ទុកចិត្តចោលហេសលមានសមត្ថភាពប៉ុណ្ណឹងដឹងស្រាប់ហើយច្បាស់ជាអាចឈ្នះបាន ប៉ាខនមកអាសិនអាឡូប៉ាភ្ញាក់លឿនម្ល៉េះទីនោះទៅព្រលឹមស្រាងទេគឺម៉ាក់ឯងបារម្ភណាលោកមក5មិនខានខ្ញុំមិនអីទេម៉ាក់គួរតែមើលថែសុខភាពឲ្យបានល្អកុំឲ្យគាត់បារម្ភខ្លាំងពេកម៉ាក់ឯងថ្មីនេះសុខភាពខ្សោយណាស់បងស្រីឯងនឹងប្តីរវល់ការងារនៅក្រុមហ៊ុនពួកយើងសុទ្ធតែរវល់មិនបាច់មកវិញទេនៅមើលថែម៉ាក់នោះហើយទុកចិត្តចោះខ្ញុំមិនអីទេពេលរឿងក្តីចប់ខ្ញុំនឹងទៅលេងប៉ាម៉ាក់បាទអញ្ចឹងមើលថែខ្លួនផងប៉ាក៏ដូចគ្នាកុំបារម្ភអី